នៅលើលោកនេះគ្មានអ្វីបានមកដោយស្រួលទេ ក្រៅពីភ្លៀងគ្មានអ្វីធ្លាក់មកពីលើមេឃដោយឯងឯងទេបើញើសយើងមិនស្រក់ដល់ដីគុំរំពឹងថាមានបានស្រាប់ស្រាប់ឲ្យសោះអ្នកសាកមើលទៅជុំវិញខ្លួនឯងហើយសួរខ្លួនឯងបន្តិចមើលបើសិនជាយើងមិនប្រឹងតើយើងអាចទៅរំពឹងអ្នកណាបាន ហើយរំពឹងគេបានយូរប៉ុណ្ណា រំពឹងបានអីខ្លះទោះបីគេចិត្តល្អដូចព្រះប៉ុណ្ណាក៏ដោយគ្មានអ្នកណាមកចាំជួយយើងរហូតទេ បើយើងមិនប្រឹងប្រែងឈរជំហរដោយខ្លួនឯងយើងប្រឹងប្រែងស្ទើរកន្លះជីវិតទៅហើយប្រឹងប្រែងបន្តទៀតក៏មិនអីដែរយើងលំបាកប៉ុណ្ណឹងមានមនុស្សច្រើនណាស់ដែលលំបាកជាងយើងហើយទទួលបានលទ្ធផលតិចជាងយើងទៅទៀតយើងអត់មានហេតុផលណាមួយត្រូវអន់ចិត្តជាមួយនឹងការប្រឹងប្រែងរបស់យើងទេ ប្រឹងប្រែងបន្តទៀតក្រៅពីយើងគ្មាននរណាអាចមកចូលរួមសម្រេចលទ្ធផលដ៏ធំនៅក្នុងជីវិតរបស់យើងបានទេ យើងអត់ត្រូវការការដាក់ទានពីនរណាទេ តែយើងត្រូវការឲ្យគេទទួលស្គាល់ពីលទ្ធផលនៃការខិតខំប្រឹងប្រែងរបស់យើង 是月亮。